여행이 일이 되고 일을 취미라고 말할 수 있는 애터미. បាទអាតូមីគឺដូចជាធ្វើអាតូមីដូចជាការដើរលេងហើយការដើរលេងក៏ដូចជាធ្វើជំនួយនៅក្នុងអាតូមីផងដែរ 애터미를 만나서 행복한 삶을 살고 있는 한국에서 온 크라운마스터 양석입니다. ខ្ញុំឈ្មោះហាន់យ៉ាងសុកដែលជាមានតំណែងជា Crown Master មកពីប្រទេសកូរ៉េសូមគោរពជំរាបសួរ 방금 우리 시베 팀장님 얘기를 듣고 너무 마음이 아팠습니다. ខ្ញុំពិតជាមានការមានថាឈឺចាប់ខ្លះៗផងដែរដែលនៅពេលដែលឃើញ Diamond Master Civet គាត់បានមានប្រសាសន៍អំបញ្ញមិញ 이렇게 스폰서가 없이도 우리는 스스로 자장격지가 돼야 된다는 우리 회장님 말씀대로 정말 우리 시베 팀장님 스스로 장수가 되어서 이렇게 훌륭한 팀을 이루고 있는 우리 시베 팀장님께 정말 여기 계신 분들이 박수 한번 주시기를 바라겠습니다. ហើយដើម្បីជាការអបអរជូនគាត់ដែលគាត់បានតាំងខ្លួនជាអ្នកដឹកនាំដោយគ្មានការគ្រប់គ្រងពី sponsor សូមទះដៃជូនគាត់មួយឲ្យបានខ្លាំងៗទាំងអស់គ្នាបាទ 정말 이렇게 코로나를 이겨내고 여기 계신 분과 함께함이 너무나 감사하고 행복하고 영광스럽습니다. 정말 진심으로 ខ្ញុំពិតជាមានកិត្តិយសមែនទែនហើយក៏មានសេចក្តីអំណររីករាយខ្លាំងមែនទែនដែលយើងបានជួបគ្នានៅទីនេះបន្ទាប់ពីចប់ជំងឺ COVID-19 ផងដែរ 예, 진심으로 코로나를 이겨내시고 정말 희망이 있는 애터미 오신 여기 스스로를 자축하는 의미로 각자 자기 자신에게 박수 한번 보냅시다. ហើយមួយទៀតក៏សូមទះដៃឲ្យខ្លួនឯងដែលខ្លួនឯងអាចយកឈ្នះលើជំងឺ COVID-19 ហើយមានវត្តមាននៅទីនេះទាំងអស់គ្នា 예, 코로나 시대에도 될 수밖에 없는 애터미. បាទទោះបីជាមានការវឹកវរដោយសារជំងឺ COVID-19 ក៏ដោយប៉ុន្តែអាតូមីនៅតែដំណើរការទៅមុខជានិច្ច 사랑이 넘치는 애터미를 만난 우리는 행운입니다. ហើយវាក៏ជាសំណាងដ៏ល្អមួយរបស់ពួកយើងផងដែរដែលយើងបានជួបជាមួយនឹងចំនួនអាតូមីដែលពោពេញទៅដោយសេចក្តីស្រឡាញ់ 우리 회장님이 초창기부터 늘 말씀하셨습니다. លោកអគ្គនាយកតែងតែមានប្រសាសន៍តាំងពីចាប់ផ្ដើមការបើកក្រុមហ៊ុនអាតូមីតាំងពីដំបូង 앞으로 집집마다 애터미를 모르는 사람이 없이 애터미 제품을 쓰는 그날이 올 것이라고요. គឺលោកតែងតែមានប្រសាសន៍ថានៅថ្ងៃខាងមុខគ្រប់ផ្ទះគ្រប់មនុស្សទាំងអស់នៅក្នុងសកលលោកប្រកាសជាមានផលិតផលអាតូមីនៅតាមផ្ទះគ្រប់គ្នាផងដែរ 예, 여러분들을 통해서 캄보디아에서도 애터미를 모르는 사람들이 없도록 여기 계신 분이 다 같이 함께 노래 갑시다. ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលរួមនៅក្នុងការផ្សព្វផ្សាយក៏ដូចជាណែនាំអាតូមីឲ្យមនុស្សគ្រប់គ្នាក្នុងប្រទេសកម្ពុជាបានស្គាល់គ្រប់គ្នាផងដែរបាទ 그러다 보면 어느새 내 산하에 많은 멤버십을 이루어서 여기 계신 분들이 모두 저처럼 크라운 마스터 자리에 올 거라고 믿습니다. ហើយខ្ញុំជឿជាក់យ៉ាងមុតមមថានៅពេលដែលអ្នកទាំងអស់គ្នាណែនាំបន្តហើយបន្តទៀតអត់ឈប់ឈរថ្ងៃណាមួយអ្នកទាំងអស់គ្នានឹងក្លាយជា Crown Master ដូចជារូបនាងខ្ញុំផងដែរ 회장님이 늘 말씀하셨습니다. 바람이 불어도 가야만 한다고. ហើយពាក្យមួយដែលលោកអគ្គនាយកបានលើកឡើងកាលពីមាន COVID-19 គឺទោះបីជាមានព្យុះបោកបក់យ៉ាងណាយើងត្រូវតែបន្តដំណើរទៅមុខជាប្រចាំ 저는 제 멤버들에게 늘 얘기합니다. ខ្ញុំតែងតែប្រាប់ទៅដល់ដៃគូខ្ញុំជាប្រចាំផងដែរ 바람이 아닌 더 큰 태풍이 와도 애터미를 포기해서는 안 된다고요. ទោះបីជាមិនមែនត្រឹមតែព្យុះធម្មតាទេទោះបីជាព្យុះថៃហ្វុងធំប៉ុណ្ណាក៏ដោយក៏យើងអាចយកជោគជ័យបានតាមរយៈការចូលរួមក្នុងការធ្វើជំនួយអាតូមីផងដែរ 네, 우리는 노후를 준비하지 않고 노후를 맞이한다는 것은 정말 불행입니다. អ្វីដែលយើងមនុស្សភាគច្រើនតែងតែមានការបារម្ភខ្លាំងនោះគឺមានថាយើងមិនបានត្រៀមលក្ខណៈក្នុងការគេហៅថាត្រៀមប្រាក់កាសសម្រាប់ចំណាយនៅពេលដែលយើងចូលទៅដល់វ័យចំណាស់ 정말 우리는 돈이 없이 산다는 것은 효도하고 싶을 때 효도할 수도 없고 정말 사랑하는 가족도 지킬 수 없고 사랑한 이웃을 도울 수가 없습니다. មួយទៀត
បើសិនជាយើងមិនមានប្រាក់នៅក្នុងខ្លួននោះទេទោះបីជាយើងចង់ធ្វើអំពើកតញ្ញូយើងចង់ជួយដល់ក្រុមគ្រួសារមិត្តភ័ក្តិដែលជួបការលំបាកក៏ដោយក៏យើងមិនអាចមានលទ្ធភាពជួយបានដែរ 그런데 우리는 모두 어떤 희망과 꿈도 애터미가 완벽하게 준비를 해놓고 있습니다. ប៉ុន្តែអ្នកទាំងអស់គ្នាមិនបានដូចឡាយអ្វីដែលអ្នកទាំងអស់គ្នាជួបកន្លងមកទេដោយសារតែអ្នកទាំងអស់គ្នាបានជួបជាមួយនឹងអាតូមីដូច្នេះហើយអ្នកទាំងអស់គ្នាកំពុងតែត្រៀមលក្ខណៈក្នុងការធ្វើអំពើកតញ្ញូធ្វើអំពើល្អជួយអ្នកជំនាញខ្លួនគ្រប់គ្នារួចហើយ 내가 애터미에서 성공한다면 나뿐만이 아니라 내 자녀 그 자녀까지도 우리는 가난하게 살 수 없는 그 애터미를 준비하는 일입니다. ព្រោះថាការធ្វើជំនួយអាតូមីមិនមែនដោះស្រាយតែបញ្ហាជីវភាពរបស់យើងម្នាក់ឯងនោះទេគឺយើងអាចដោះស្រាយបញ្ហាជីវភាពកូនរបស់យើងនិងចៅរបស់យើងរហូតដល់3ជំនាន់ឯណោះ 저는 제가 많은 사람들을 미팅을 많이 해봅니다. ខ្ញុំបានជួបជាមួយមនុស្សជាច្រើននៅក្នុងការធ្វើជំនួយអាតូមី 그런데 한때는 잘 나가서 하고 100억 이상의 재산을 가졌던 사람들도 많이 만나봤습니다. ហើយខ្ញុំក៏បានជួបជាមួយនឹងមនុស្សដែលគាត់ធ្លាប់មានទ្រព្យសម្បត្តិរាប់សិបលានដុល្លារផងដែរ 그런데 그분들이 그 노후까지 그 재산을 지키는 사람은 불과 몇 프로 되지 않았습니다. ប៉ុន្តែអ្នកដែលអាចរក្សាទ្រព្យសម្បត្តិរាប់សិបលានដុល្លាររហូតដល់ពេលគាត់មានវ័យចាស់ជរានឹងគឺមានតែតិចតួចតែប៉ុណ្ណោះ 그래서 우리가 하고 있는 이 애터미가 연금성 소득 정말 남에게 빼앗기지 않고 정말 노후를 걱정하지 않는 이 연금성 소득이 얼마나 소중한지 ហើយខ្ញុំក៏ជឿជាក់ផងដែរថាអ្នកទាំងអស់គ្នាប្រកាសជាទទួលបានអារម្មណ៍មួយថាតើជំនួយអាតូមីនេះផ្ដល់ភាពសំខាន់យ៉ាងណាព្រោះថាជំនួយអាតូមីនឹងផ្ដល់ជាចំណូលអកម្មយើងចំណូលអកម្មនេះគឺមិនមានអ្នកណាអាចធ្វើឲ្យចំណូលនឹងបាត់បង់ទេគឺចំណូលនឹងទោះបីជាយើងនៅសម្រាប់នៅផ្ទះក៏ដោយក៏ចំណូលនឹងតែងតែកើតមានជាប្រចាំផងដែរ 그래서 이 정보를 주신 내 스폰서님께 감사한 마음으로 함께 한다면 여기 계신 분들이 더 일을 잘할 수 있을 것입니다. ហើយមួយទៀតបើសិនជាអ្នកទាំងអស់គ្នាចង់ទទួលបានភាពជោគជ័យកាន់តែលឿនត្រូវតែមានចិត្តអំណរគុណទៅដល់អ្នកដែលបានផ្ដល់ព័ត៌មានអំពីអាតូមីជូនអ្នកទាំងអស់គ្នាផងដែរ 이 좋은 애터미를 만났는데 누구나 애터미를 만났다고 해서 모두 성공하지는 않습니다. ជាក់ស្ដែងទោះបីជាយើងទាំងអស់គ្នាជួបអាតូមីនៅក្នុងពេលតែមួយជាមួយគ្នាក៏ដោយប៉ុន្តែមិនមែនថាគ្រប់គ្នាសុទ្ធតែអាចទទួលបានជោគជ័យនោះទេ 이 애터미를 빨리 만났다고 해서 순서대로 성공하지도 않습니다. ហើយមិនមែនថាយើងជួបមុនគេយើងជោគជ័យមុនគេឬក៏គេជួបក្រោយយើងគេជោគជ័យក្រោយយើងនោះទេ 안타깝게 코로나 오기 전에 캄보디아를 다녀간 적이 있습니다. ហើយខ្ញុំក៏ធ្លាប់មកប្រទេសកម្ពុជាកាលពីមិនទាន់មានកូវីដ -19 កើតឡើងផងដែរ 그런데 그때 함께 했던 멤버들이 많이 없어지는 모습을 봤습니다. ពេលនោះគឺខ្ញុំបានសង្កេតឃើញសមាជិកមួយចំនួនដែលគាត់ចាប់ផ្ដើមពីដំបូងហើយគាត់បោះបង់ចោលអាតូមីពាក់កណ្ដាលផ្លូវ 내가 여기에서 성공할 수 있다라는 그 확신을 가졌더라면 그분들이 어디로 갔을까요? ដូច្នេះហើយខ្ញុំចង់ជម្រាបថាបើសិនជាអ្នកទាំងអស់គ្នាជឿជាក់ថាយើងនឹងអាចជោគជ័យនៅក្នុងអាតូមីយើងមិនអាចបោះបង់ដោយពួកគាត់នោះទេ 그래서 여기 계신 분들은 정말 애터미에서 내가 성공할 수 있다라는 이 확신을 가지려면 이 애터미를 정확히 파악하고 ដូច្នេះខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចំណាយពេលវេលាធ្វើយ៉ាងម៉េចឲ្យស្វែងយល់ពីអាតូមីឲ្យច្បាស់នោះអ្នកទាំងអស់គ្នានឹងជឿជាក់ថាអ្នកទាំងអស់គ្នានឹងជោគជ័យនៅក្នុងចំនួនមួយនេះ 내가 어떻게 살겠다라는 내 인생 시나리오를 작성하고 ហើយត្រូវតែសរសេរថាតើយើងចង់បានជីវិតបែបណានៅក្នុងសិភៅនេះកថាជីវិត 내가 그렇게 성공한 모습으로 성공할 거라는 그 확신이 있었을 때 우리는 어떤 어려움도 이겨낼 수 있을 거라고 봅니다. នៅពេលដែលអ្នកទាំងអស់គ្នាសរសេរនៅជីវិតដែលអ្នកទាំងអស់គ្នាចង់បាននៅក្នុងនេះកថាជីវិតច្បាស់លាស់ហើយនោះអ្នកទាំងអស់គ្នានឹងជឿជាក់ថាអ្នកទាំងអស់គ្នានឹងរស់នៅក្នុងជីវិតបែបនោះបានហើយនៅពេលដែលអ្នកទាំងអស់គ្នាជឿជាក់ហើយទោះបីជាមានឧបសគ្គខ្លាំងយ៉ាងណាក៏អ្នកទាំងអស់គ្នាអាចជំនះបានគ្រប់ផងដែរ 그래서 오늘 처음으로 애터미를 알아보러 오신 분도 계실 줄 믿습니다. ហើយខ្ញុំក៏ជឿជាក់ផងដែរថានៅក្នុងវត្តមានអ្នកទាំងអស់គ្នានេះក៏មានសមាជិកមួយចំនួនគាត់ទើបតែចូលរួមនៅក្នុងសិក្ខាសាលាយើងលើកទី1ផងដែរ 그분들은 오늘 이 자리에서 애터미를 다 알아볼 수 없습니다. ហើយខ្ញុំជឿជាក់ថាគាត់ក៏មិនអាច
ស្វែងយល់ពីអាតូមី 100% នៅក្នុងថ្ងៃនេះមួយថ្ងៃផងដែរ 안내하신 스폰서님을 통해서 이 회사가 어떤 회사인지, 어떤 제품인지, 어떤 마케팅인지 정확히 알고 이 회사를 믿는다면 우리는 함께 성공의 길로 가고 싶을 것입니다. ហើយទោះបីជាអ្នកទាំងអស់គ្នាមិនអាចដឹងពីអាតូមី 100% នៅថ្ងៃនេះក៏ដោយប៉ុន្តែខ្ញុំចង់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាសិក្សាបន្ថែមជាមួយនឹងអ្នកណែនាំរបស់អ្នកទាំងអស់គ្នាអំពីក្រុមហ៊ុនអំពីផលិតផលអំពីផែនការទីផ្សារហើយអ្នកទាំងអស់គ្នាចាប់យកចក្ខុវិស័យហើយធ្វើដំណើរឆ្ពោះទៅកាន់ភាពជោគជ័យរួមគ្នានោះអ្នកទាំងអស់គ្នាប្រកាសជាទទួលបាននៅអ្វីដែលអ្នកទាំងអស់គ្នាចង់បាន 네, 우리 회장님 늘 말씀하십니다. 미쳐야 미친다고. នៅក្នុងពាក្យមួយដែលលោកអគ្គនាយកតែនិយាយថាតើតែវក់ទើបយើងអាចទទួលបានជោគជ័យ 여기 계신 분들이 내가 한 달에 5천만 원 이상 벌어진다면 미치지 않겠습니까? សួរថាបើសិនជាយើងទទួលបានចំណូល $50,000 ក្នុងមួយខែពីអាតូមីសួរថាវក់អត់ 예, 제가 특별히 캄보디아에 와서 미친 사람의 4가지 조건을 제가 팁으로 알려드리겠습니다. ខ្ញុំនឹងជម្រាបពីធីបចំនួន4ចំណុចពាក់ព័ន្ធជាមួយធ្វើយ៉ាងម៉េចឲ្យខ្លាចជាអ្នកវក់នៅក្នុងចំនួនអាតូមី 내가 미쳤는지 안 미쳤는지 확인해 볼 수 있는 조건이기도 합니다. មានន័យថាលក្ខខណ្ឌទាំង4ដែលខ្ញុំនឹងជម្រាបហ្នឹងអ្នកទាំងអស់គ្នានឹងអាចបញ្ជាក់ឆ្លោះបញ្ចាំងខ្លួនឯងថាតើខ្លួនឯងកំពុងតែវក់ជាមួយនឹងអាតូមីហើយឬនៅបាទ 내가 애터미를 하고 있는 사람들은 나를 어떤 만난 사람마다 애터미를 아세요라고 말을 걸 수 있습니까? សួរថាអ្នកទាំងអស់គ្នាដែលហ៊ាននិយាយទៅមនុស្សគ្រប់គ្នាទោះបីជាយើងជួបគ្នាតាមផ្លូវក៏ដោយថាស្គាល់អាតូមីដែរឬទេហ៊ានអត់ 예. 그리고 어떤 사람을 보고도 기분 나쁘게 해도 내가 기분 나쁜 내색하지 않고 웃을 수 있습니까? សួរថាបើសិនជាគេស្ដីឲ្យគេតិចទៀនគេបន្ទោសគេមើងងាយពាក់ព័ន្ធជាមួយនឹងការធ្វើជាមួយអាតូមីអ្នកទាំងអស់គ្នាអាចមិនខឹងហើយអាចញញឹមដាក់គេបានអត់ 예. 그리고 어떤 집에도 내가 애터미 합니다 하고 들어갈 수 있습니까? អាចអត់ដែរស្គាល់គេទេប៉ុន្តែចូលទៅដល់ផ្ទះគេហើយណែនាំអាតូមីបានអត់ 예. 가장 중요한 거 어떤 말을 들어도 내가 상처받지 않을 수 있는지 상처를 받는 사람은 애터미를 안다고 할 수가 없습니다. បាទអញ្ចឹងមានន័យថាបើសិនជាយើងទទួលនៅការតិចទៀនការតេះដៀយ៉ាងណាក៏ដោយប៉ុន្តែបើសិនជាយើងស្ដាប់ហើយយើងមិនអាចទុកវាជានៅក្នុងចិត្តហើយមានយើងមិនខឹងនឹងអ្នកដែលតេះដៀយើងនោះទេនោះហើយយើងជឿជាក់ថាយើងប្រកាសជាអាចជោគជ័យនៅក្នុងអាតូមីនឹងឯង 그렇게 시간을 보내고 나면 어느새 성공이 됐을 거라고 봅니다. ហើយខ្ញុំក៏ជឿជាក់យ៉ាងមុតមមផងដែរព្រោះជាបទពិសោធន៍របស់ខ្ញុំបើសិនជាយើងធ្វើដូច្នេះដូចអ្វីដែលខ្ញុំបានជម្រាបខាងដើមបាននោះពួកយើងទាំងអស់គ្នាប្រកាសជាជោគជ័យជាក់ជាមិនខាននឹងឯង 네, 참고로 저는 애터미를 만나기 전에 어떤 사람인지 제 얘기를 잠깐 해볼까 합니다. ហើយខ្ញុំនឹងជម្រាបអំពីប្រវត្តិរបស់ខ្ញុំមុននឹងលាអ្នកទាំងអស់គ្នាទៅថាតើខ្ញុំជាអ្នកធ្វើអ្វីមុននឹងជួបនឹងអាតូមី 저는 여기에 5사람 앞에 놓고도 각자 자기 이름 소개하면 그게 떨려서 얘기를 못했던 그런 사람이었습니다. ខ្ញុំគឺជាមនុស្សម្នាក់ដែលខ្លាចនៅក្នុងការណែនាំឬក៏និយាយទៅអ្នកដទៃសូម្បីតែមនុស្ស5ក្នុងចំណោមមនុស្ស5នាក់ក៏ដោយក៏ខ្ញុំអត់ហ៊ានណែនាំខ្លួនខ្ញុំទៅដល់គេផងដែរ 하지만 저는 애터미를 만나기 전에 헤어샵을 20년 넘게 운영을 했던 사람입니다. ខ្ញុំគឺជាម្ចាស់ហាងអ៊ុតសក់ម្នាក់នៅក្នុងប្រទេសកូរ៉េពេលខ្ញុំមុននឹងខ្ញុំជួបអាតូមី 그래서 성실한 신랑을 만났고 제가 헤어샵을 하다 보니까 남에게 돈을 빌리러 가지 않을 만큼은 살 수 있었습니다. ហើយក្រោយពីខ្ញុំរៀបការជាមួយនឹងគ្រួសាររបស់ខ្ញុំក៏ដោយក៏ខ្ញុំមិនមានការខ្វះខាតនៅក្នុងជីវភាពផងដែរដោយសារតែខ្ញុំមានជំនាញផ្នែកអ៊ុតសក់ 그런데 시간의 자유, 애터미 미용실은 그 틀 안에서밖에 시간이 여유가 없습니다. ប៉ុន្តែជំនួញឬក៏ដូចជាការងារអ៊ុតជាងអ៊ុតសក់ជាម្ចាស់ហាងអ៊ុតសក់របស់ខ្ញុំមិនអាចដើរចេញពីហាងគឺការងាររបស់ខ្ញុំពីមួយថ្ងៃទៅមួយថ្ងៃតែងតែនៅក្នុងហាងអ៊ុតសក់ជាប្រចាំនឹងឯង 가족이 여행을 가고 친구를 만나더라도 항상 마음이 편하지 않는 그런 삶을 살았습니다. គឺទោះបីជាចង់ទៅដើរលេងជាមួយក្រុមគ្រួសារ
ចង់ទៅជួបជាមួយមិត្តភ័ក្តិខាងក្រៅក៏ដោយគឺមិនដែលមានសេរីភាពក្នុងការទៅជួបដោយផ្ទាល់ឬក៏មិនដែលមានសេរីភាពថាអាចទៅជួបដោយគេហៅថាដោយមានចិត្តសប្បាយរីករាយគឺតែងតែភ័យបារម្ភខ្លាចបាត់បង់មួយ 그래서 미용실 하면서 늘 시간에 매여서 살고 싶지 않은 시간의 자유를 꿈을 꿨고 경제적인 자유의 꿈을 꾸었습니다. ដូច្នេះហើយទើបបំផុសគំនិតមួយឲ្យខ្ញុំគិតអំពីថាតើអ្វីជាសេរីភាពនៃពេលវេលាហើយអ្វីជាសេរីភាពនៃថវិកា 그런데 지금 그렇게 애터미를 만나기 전에 간절히 시간에 매여 살고 싶지 않다, 돈 걱정하고 싶지 않다라는 그 꿈이 애터미를 통해서 모두 이루어졌습니다. ប៉ុន្តែតាមរយៈអាតូមីនៅថ្ងៃនេះខ្ញុំទទួលបានជោគជ័យទាំងសេរីភាពផ្នែកថវិកាសេរីភាពពេលវេលាផងដែរដែលខ្ញុំអាចមកប្រទេសកម្ពុជាឈរមុខអ្នកទាំងអស់គ្នានៅពេលនេះផងដែរបាទ 애터미를 처음 만났을 때 화장품 한 세트를 소개받게 되었습니다. នៅពេលដែលខ្ញុំជួបអាតូមីដំបូងគឺខ្ញុំទទួលបានការណែនាំគ្រឿងសម្អាងអាតូមីមួយឈុត 그런데 하나의 값비싼 제품보다 한 세트에 하나 값도 안 되는 그 제품에 저는 제품에 반했습니다. គឺអ្វីដែលតាក់ទាញខ្ញុំឲ្យចូលរួមនៅក្នុងអាតូមីគឺមួយឈុតនៃគ្រឿងសម្អាងដែលខ្ញុំបានត្រូវបានគេណែនាំនោះគឺមានតម្លៃទាបជាងគ្រឿងសម្អាងមួយមុខដែលខ្ញុំប្រើជាប្រចាំផងដែរ 근데 애터미는 내가 이익을 남기고 파는 일이 아니라 이 제품을 알려주는 그런 일이었습니다. ហើយអាតូមីគឺជាចំនួនមួយដែលប្លែកពីគេមិនឲ្យយើងលក់យកចំណេញទេប៉ុន្តែគេគ្រាន់តែឲ្យយើងប្រើប្រាស់ហើយណែនាំបន្តទៅអ្នកដទៃ 그래서 제가 제 손님들에게 자랑을 했더니 저희 손님들의 나도 줘봐 하고 제품이 팔려 나갔습니다. នៅពេលនោះហើយគឺជាឱកាសដ៏ល្អរបស់ខ្ញុំនៅពេលដែលភ្ញៀវចូលមកឧបសគ្គគឺខ្ញុំតែងតែណែនាំអំពីផលិតផលអាតូមីទៅដល់ពួកគាត់ធ្វើឲ្យពួកគាត់ប្រើប្រាស់ហើយទទួលបាននូវលទ្ធផលល្អណែនាំបន្តនឹងឯង 정말 이 제품이 이렇게까지 좋은지 그 체험을 하고 나니까 정말 애터미를 사업으로 해야 되겠다고 저는 과감한 결단을 했습니다. ហើយក្រោយពីឃើញភ្ញៀវមានការបញ្ជាទិញឡើងច្រើនទៅធ្វើឲ្យខ្ញុំមានភាពជឿជាក់ថាចំនួនអាតូមីប្រកាសជាអាចផ្លាស់ប្ដូរជីវិតរបស់ខ្ញុំបាន 그런데 그 무렵에는 애터미가 알려지지 않다 보니까 그저 다단계 하는 사람 취급을 받았습니다. ប៉ុន្តែនៅកាលពីសម័យកាលនោះគឺដោយសារតែអាតូមីមិនមែនជាក្រុមហ៊ុនដែលទទួលស្គាល់ជាលក្ខណៈផ្លូវការទូទាំងពិភពលោកទេគេតែងតែនិយាយថាគឺជាក្រុមហ៊ុនទីផ្សារបណ្ដាញទូទៅ 그 시대에는 벌써 10년이 넘었으니까 그 시대에는 한국의 방송에 늘 다단계 하면 피해 사례들이 방송에 많이 나오곤 했었습니다. ហើយកាលពីពេលនោះផងដែរគឺកំឡុងជាង10ឆ្នាំមុនហ្នឹងគឺនៅប្រទេសកូរ៉េជារៀងរាល់ថ្ងៃនៅក្នុងព័ត៌មានតាមរយៈកញ្ចក់ទូរទស្សន៍គេតែងតែនិយាយថាកុំទិញនៅទំនិញដែលក្រុមហ៊ុនទីផ្សារបណ្ដាញលក់ព្រោះថាសុទ្ធតែជាក្រុមហ៊ុនបោកប្រាស់ 그래서 저는 미용실을 과감히 접고 애터미를 하겠다고 했을 때 가정에서는 엄청난 반대가 심했습니다. ដូច្នេះហើយនៅពេលដែលខ្ញុំចាប់ផ្ដើមចំនួនអាតូមីហើយខ្ញុំបិទហាងឧស្សាហ៍របស់ខ្ញុំមានការឆ្លោះប្រកែកគ្នាជាមួយនឹងគ្រួសារខ្ញុំខ្លាំងមែនទែន 저는 사랑하는 두 아들이 한국에서는 가장 중요하다고 생각하는 중고등학교 시절에 저는 애터미를 시작했습니다. ព្រោះថានៅពេលនោះគឺកូនប្រុសរបស់ខ្ញុំកំពុងទាំងពីរនាក់កំពុងតែរៀននៅមួយរៀននៅមធ្យមសិក្សាមួយទៀតរៀននៅវិទ្យាល័យដែលជាដំណាក់កាលដ៏សំខាន់បំផុតសម្រាប់ជីវិតសិស្សានុសិស្សផងដែរ 아이들 뒷바라지는 하지 않고 애터미에 미쳐서 다니니까 가정의 신랑은 정말 늦은 시간에 들어오면 문도 잠가버리고 그런 어려운 시기가 있었습니다. គឺពេលនោះហើយគឺគ្រួសាររបស់ខ្ញុំប្តីរបស់ខ្ញុំហ្នឹងគឺគាត់មានការខឹងសម្បារខ្លាំងមែនទែនថ្ងៃខ្លះគឺគាត់ចាក់សោទ្វារផ្ទះមិនឲ្យខ្ញុំចូលផ្ទះទេ 그리고 왜 남에게 아신소리 하러 다니는 남에게 왜 아쉬운 소리를 해야 되는 그런 일을 해야 되느냐고 가정에서는 엄청난 힘든 시간이 있었습니다. ហើយគឺជាពេលវេលាមួយដែលលំបាកផងដែរគឺតែងតែទទួលបានការស្ដីបន្ទោសពីក្រុមគ្រួសារញៀនមកថាហេតុអីទៅធ្វើការងារដែលគេស្ដីឲ្យហេតុអ្វីទៅធ្វើការងារដែលគេល្បីទូទាំងប្រទេសថាជាការងារដែលមិនល្អ 그리고 자기 아는 사람들을 일절 찾아가지 못하게도 했습니다. ហើយអ្នកខ្លះគឺដល់ពេលគាត់ឮខ្ញុំធ្វើ
ធ្វើអ្នកលក់ឲ្យគេហៅថាធ្វើអ្នកធ្វើចំនួនអាតូមីហើយគាត់បានតាក់ទងមិត្តភ័ក្តិបន្តគ្នាថាដាច់ខាតកុំជួបជាមួយខ្ញុំឲ្យសោះ 그럴 때 제가 어떻게 했는지 알려드릴까요? តើពេលនោះខ្ញុំធ្វើយ៉ាងម៉េចដឹងអត់ចង់ដឹងទេ 오히려 내 정보 늦게 받으면 손해야라고 했습니다. ខ្ញុំក៏ស្រែកទៅវិញថាបើសិនជាមិនជួបជាមួយខ្ញុំទេថ្ងៃក្រោយនឹងស្ដាយក្រោយជាមិនខាន 그래서 여기 계신 분들에게도 미쳐서 일을 하라고 알려드린 겁니다. ដូច្នេះហើយនេះហើយគឺជាភាពវក់របស់ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នានៅទីនេះវក់ដូចជាខ្ញុំផងដែរ 사람들이 돈을 버니까 그렇게 할 수 있다고 생각들 합니다. អ្នកខ្លះគិតថាពេលនោះដោយសារតែរកលុយបានហ៊ានធ្វើអញ្ចឹង 근데 성공의 확신을 가지고 미쳐서 일을 했을 때 성공이라는 오는 것입니다. ប៉ុន្តែមិនមែនទាល់តែជោគជ័យទើបអាចធ្វើដូចអ្វីដែលខ្ញុំបានជម្រាបទេបើសិនជាយើងវក់នៅក្នុងភាពជោគជ័យរបស់យើងពេលនោះហើយដែលយើងហៅថាការជោគជ័យនឹងត្រឡប់មករកយើងវិញ 그 저는 많은 친구들이 있습니다. ខ្ញុំមានមិត្តភក្តិច្រើនមែនទែន 그런데 제 얘기를 한 사람도 들어주지 않았습니다. ប៉ុន្តែក្នុងចំណោមមិត្តភក្តិរាប់សិបនាក់នោះគ្មានអ្នកណាម្នាក់ទទួលយកការណែនាំអាតូមីពីខ្ញុំទេ 그런데 그때는 제 마음에 상처가 되었습니다. នៅពេលនោះគឺដោយសារការចាប់ផ្ដើមដំបូងធ្វើឲ្យខ្ញុំមានការឈឺចាប់ខ្លាំងមែនទែន 그렇지만 저는 제품 체험을 했고 이 제품을 정보를 전달하는 것은 저는 좋은 일을 한다라는 그런 확신이 있었기 때문에 아는 사람 찾아가지 않고도 할 수 있다라는 그 마음으로 애터미를 했습니다. ប៉ុន្តែខ្ញុំនៅតែបន្តការណែនាំនេះទៅដល់អ្នកដែលខ្ញុំមិនធ្លាប់ស្គាល់ព្រោះខ្ញុំគិតថាដោយសារតែខ្ញុំទទួលបានលទ្ធផលល្អពីផលិតផលទាំងនេះទោះបីអ្នកមិនស្គាល់គ្នាក៏ខ្ញុំមានលទ្ធភាពអាចណែនាំឲ្យគេប្រើប្រាស់បានផងដែរ 그래서 한 달에 1,000만 원 벌기 전에는 아는 사람 찾아가지 않겠다라는 그 마음으로 일을 했습니다. ដូច្នេះហើយខ្ញុំបានតាំងចិត្តថាមុននឹងខ្ញុំទទួលបានចំណូលក្នុងមួយខែ$10,000ខ្ញុំមិនទៅជួបអ្នកដែលខ្ញុំធ្លាប់ស្គាល់នោះទេ 그런데 지금 그 친구들이 제가 총장 되고 나서 저를 찾아와서 현재 지금 이제 시작한 일을 하고 있습니다. ហើយអ្វីដែលខ្ញុំភ្ញាក់ផ្អើលនោះនៅពេលដែលខ្ញុំខ្លាចតែជា Royal Master ហើយខ្ញុំទទួលបានចំណូលជាង$10,000ក្នុងមួយខែហើយមិត្តភ័ក្តិដែលធ្លាប់តែគិតពីខ្ញុំនាំគ្នាមករកខ្ញុំហើយពួកគាត់ទើបតែចាប់ផ្ដើមប្រហែលឆ្នាំតែប៉ុណ្ណោះនៅពេលនេះ 제가 애터미를 포기했더라면 그 친구들이 저를 찾아올 수 있었을까요? សួរថាបើសិនជាខ្ញុំបោះបង់ចោលនៅពេលដែលពួកគាត់គិតមុខពីខ្ញុំសួរថាឥឡូវពួកគាត់មកធ្វើចំនួនជាមួយខ្ញុំអត់ប្រកាសជាអត់ហើយត្រូវទេ 그리고 저는 천만다행히 저는 제 친정 오빠가 제 얘기를 들어줬습니다. ហើយអ្វីដែលខ្ញុំនៅចាំមិនភ្លេចហើយជាការរំភើបរបស់ខ្ញុំគឺដោយសារតែបងប្រុសបង្កើតរបស់ខ្ញុំតែម្នាក់គត់ដែលគាត់ជឿលឿសម្ដីខ្ញុំនៅពេលដែលខ្ញុំចាប់ផ្ដើមដំបូង 학원을 20년 넘게 하고 있었던 오빠입니다. 학원. 네. គាត់គឺជាម្ចាស់សាលារៀនម្នាក់រយៈពេល20ឆ្នាំ 그래서 그 오빠가 회장님 세미나에 참석하고 앞으로는 이 일이 되겠다고 함께 동참을 했습니다. នៅពេលនោះហើយដែលគាត់បានចូលរួមសិក្ខាសាលាជាមួយខ្ញុំហើយគាត់ស្ដាប់ទៅលើការធ្វើបទបង្ហាញរបស់លោកអគ្គនាយកគាត់ក៏ប្រាប់ទៅមកដល់ខ្ញុំថាការងារដែលបងអូនស្រីជ្រើសរើសប្រកាសជាត្រឹមត្រូវហើយអញ្ចឹងបងនឹងចូលរួមជាមួយបងអូនស្រីជាប្រចាំ 그런데 제 올케 언니는 오빠한테 그런 일을 시켰다고 저를 엄청나게 원망을 했습니다. ប៉ុន្តែបងស្រីបង្កើតបងស្រីធំរបស់ខ្ញុំបង្កើតនឹងគឺមកស្ដីឲ្យខ្ញុំខ្លាំងមែនទែនហេតុអីមិនទៅតែម្នាក់ឯងប្រួយទាំងបងប្រុសទៅទៀតអញ្ចឹង 그럴 수밖에 없었던 것이 오빠 올케 언니는 아주 많이 아팠던 사람인데 오빠가 애터미를 하다 보니까 당장에 생활비를 갖다 줄 수 없는 여건에 있었습니다. ដោយសារតែការពីពេលនោះគឺបងស្រីគាត់ជាស្ត្រីម្នាក់ដែលគាត់ឈឺហើយគាត់ខ្វះសមត្ថភាពនៅក្នុងការរកចំណូលដូច្នេះហើយនៅពេលដែលបងប្រុសខ្ញុំចាប់ផ្ដើមធ្វើជាមួយអាតូមីធ្វើឲ្យអ្វីដែលគាត់ធ្លាប់ឧបត្ថម្ភនឹងត្រូវបានកាត់ផ្ដាច់ 그런데 당장에 한 달 한 달 생활비가 더 중요하다고 애터미를 포기했더라면 정말 오늘 같은 날은 없었을 것입니다. ប៉ុន្តែខ្ញុំក៏នៅតែលើកឡើងនៅដដែលបើសិនជាខ្ញុំគិតថា
ខ្ញុំបោះបង់អាតូមីដោយសារតែប្រាក់ខែប្រចាំថ្ងៃលុយប្រចាំខែឬក៏លុយប្រចាំថ្ងៃរបស់ខ្ញុំនោះប្រហែលជាខ្ញុំមិនមានថ្ងៃនេះឡើយ 근데 현재 그 오빠도 연봉 2억 이상 되는 노엘 클럽의 총본부장이 되어 있습니다. ហើយបងប្រុសបង្កើតរបស់ខ្ញុំដែលខ្ញុំជម្រាបអ្នកទាំងអស់គ្នាមិញហ្នឹងក៏គាត់ក៏ជាសមាជិក Royal Leader Club ដែលមានចំណូលជាង$200,000ក្នុងមួយឆ្នាំផងដែរ 그러고 나니까 올케 언니가 저에게 고맙다고 인사를 합니다. នៅពេលនោះហើយដែលបងស្រីធ្លាប់ស្ដីឲ្យខ្ញុំហ្នឹងគាត់បានមកអរគុណមកដល់ខ្ញុំវិញថាអរគុណណាស់ដែលបានណែនាំបងប្រុសឲ្យធ្វើជំនួយអាតូមី 정말 여기 계신 분들도 전하다 보면 정말 함께 하고 싶은 사람이 들어주지 않은 사람이 많을 줄 압니다. ខ្ញុំជឿជាក់ថានៅពេលដែលអ្នកទាំងអស់គ្នាចេញទៅចែកចាយពាក់ព័ន្ធជាមួយនឹងព័ត៌មានអាតូមីប្រកាសជាមានមនុស្សជាច្រើនដែលគាត់មិនទទួលយកនៅអ្វីដែលយើងណែនាំទៅ 그런데 내가 끝까지 그분 포기하지 않고 애터미를 정확히 알려주면 결국은 고맙다는 얘기를 듣습니다. ប៉ុន្តែអ្នកទាំងអស់គ្នាសូមកុំបោះបង់អ្នកទាំងអស់គ្នាត្រូវតែណែនាំធ្វើឲ្យគាត់សិក្សាឲ្យច្បាស់អំពីអាតូមីថ្ងៃក្រោយអ្នកទាំងអស់គ្នានឹងទទួលបាននៅអំណរគុណពីពួកគាត់ជាក់ជាមិនខាន 네. 고맙다라는 얘기를 들으면서 우리는 성공의 길로 갈 수 있는 애터미. បាទអញ្ចឹងសម្រាប់អាតូមីគឺអ្នកទាំងអស់គ្នាមិនត្រឹមតែជោគជ័យទេអ្នកទាំងអស់គ្នានឹងទទួលបានការអរគុណពីមនុស្សជុំវិញខ្លួននៅថ្ងៃអនាគត 그런데 내가 어떻게 하느냐에 따라서 그분이 성공자가 될 수도 있고 그저 애터미 제품만 쓸 수 있는 소비자로 남을 수도 ប៉ុ 있습니다. ន្តែការណែនាំរបស់អ្នកទាំងអស់គ្នាគឺវាអាស្រ័យទៅលើស្ថានភាពរបស់អ្នកទាំងអស់គ្នាផ្ទាល់បើសិនជាអ្នកទាំងអស់គ្នាណែនាំត្រូវគាត់នឹងក្លាយទៅជាអ្នកប្រើប្រាស់ធម្មតាប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាណែនាំល្អប្រសើរឲ្យគាត់យល់ច្បាស់នោះអ្នកទាំងអស់គ្នានឹងទទួលបានដៃគូដែលរួមគ្នាដើរទៅកាន់ភាពជោគជ័យនៅថ្ងៃណាមួយ 그만큼 한 분 한 분 내 파트너에게 책임지겠다라는 그 마음으로 함께 하십시오. ដូច្នេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងឈរទៅលើការទទួលខុសត្រូវខ្ពស់ជាមួយនឹងដៃគូដែលអ្នកទាំងអស់គ្នាទទួលបានផងដែរ 그래서 그분들이 성공의 길로 가는 모습을 볼 때 정말 가장 행복해지는 것 같습니다. ហើយខ្ញុំក៏មានអារម្មណ៍មួយសប្បាយខ្លាំងមែនទែននៅពេលដែលដៃគូរបស់ខ្ញុំទទួលបានតំណែងថ្មីជាបន្តបន្ទាប់ 저는 캄보디아에서 우리 시베 팀장 직접 직 스폰서가 아닙니다. ជាក់ស្ដែងគឺខ្ញុំមិនមែនជា sponsor ផ្ទាល់ឬក៏អ្នកដែលស្គាល់ Diamond Master Cultivate នោះទេ 바로 위에 많은 분들이 계시지만 우리 시베 팀장 함께하지 못한 모습을 보면서 시베 팀장 열심히 하는 모습을 저는 제가 보고 있었습니다. ជាក់ស្ដែងគឺយើងនៅខាងលើ Diamond Master Cultivate នៅមាន sponsor ជាច្រើនប៉ុន្តែដោយសារតែលោក Diamond Master Cultivate គាត់ធ្វើតែម្នាក់ឯងហើយខ្ញុំមើលឃើញថាគាត់ខិតខំប្រឹងប្រែងដោយចិត្តស្មោះទើបខ្ញុំបោះដៃជួយគាត់មកដល់ថ្ងៃនេះនឹងឯង 그럼에도 불만 불평하지 않고 열심히 하는 그 모습을 볼 때 정말 이런 사람의 애텀에서 꼭 성공해야 한다는 그런 마음이 들었습니다. បានជាខ្ញុំចាប់ដៃគាត់រហូតមកដល់ពេលនេះដោយសារថាទោះបីជាមិនមានអ្នកជួយក៏ដោយប៉ុន្តែគាត់មិនមានការរអ៊ូរទាំសំបីតែម្ដងអញ្ចឹងហើយគាត់គឺជាមនុស្សដែលស័ក្តិសមបំផុតនៅក្នុងការជោគជ័យក្នុងអាតូមី 우리 시베 팀장님 꼭 성공할 줄 믿습니다. បាទខ្ញុំជឿជាក់ថាគាត់ប្រកាសជាខ្លាយជាអ្នកជោគជ័យនៅក្នុងអាតូមីជាក់ជាមិនខាន 여기 계신 많은 분들도 그렇게 감사한 마음으로 열심히 하다 보면 분명히 스폰서님이 함께 해줄 줄 믿습니다. ហើយខ្ញុំក៏ជឿជាក់ផងដែរថាអ្នកទាំងអស់គ្នាដែលមានវត្តមាននៅទីនេះនៅពេលដែលអ្នកទាំងអស់គ្នាខិតខំប្រឹងប្រែងធ្វើអាតូមីដោយចិត្តស្មោះដោយសេចក្តីអំណរនោះអ្នកទាំងអស់គ្នានឹងទទួលបានការជួយពី sponsor របស់អ្នកទាំងអស់គ្នានៅថ្ងៃណាមួយជាក់ជាមិនខានផងដែរ 네, 캄보디아에 애터미를 모르는 사람이 없도록 여기 계신 우리 모두가 정말 선봉자로서 그 노력을 함께 해봅시다. បាទអញ្ចឹងខ្ញុំសង្ឃឹមថាតាមរយៈអ្នកទាំងអស់គ្នាដែលមានវត្តមាននៅទីនេះ
នៅក្នុងប្រទេសកម្ពុជានឹងស្គាល់អាតូមីគ្រប់គ្នាផងដែរ 정말 우리 회장님이 캄보디아를 가장 많이 사랑하시는 것 같습니다. ហើយលោកអគ្គនាយកផាំងគីលគឺតែងតែលើកឡើងពាក់ព័ន្ធជាមួយនឹងសេចក្តីស្រឡាញ់ចំពោះប្រទេសកម្ពុជាជាប្រចាំ 애텀이라는 이름을 달고 사랑의 버스가 정말 캄보디아 곳곳에 돌아다닐 때 애터미는 널리 퍼질 것입니다. ហើយនៅខែក្រោយបន្ទាប់ពីរថយន្តក្រុងព្យាបាលចល័តអាតូមីធ្វើចលនាជុំវិញប្រទេសកម្ពុជានៅពេលនោះហើយចំនួនអាតូមីកាន់តែរីកដុះដាលបន្ថែមទៀតអ្នកទាំងអស់គ្នា 한국에서는 택배 차량이 광역시별로 지금 택배 차량이 애터미 이름을 달고 전국을 달리고 있습니다. ហើយដូចគ្នាផងដែរនៅក្នុងប្រទេសកូរ៉េផងដែរគឺរថយន្តដឹកទំនិញអាតូមីទាំងអស់គឺសុទ្ធតែមានបិទស្លាកនៅ logo របស់អាតូមីផ្ទាល់ផងដែរ 그렇게 애터미가 알려지고 보니까 지금 애터미 사업하는 사람들은 우리 애터미 할 때보다 훨씬 더 빠르게 애터미 성공의 길로 갑니다. បានជាខ្ញុំលើកឡើងពីចំណុចនេះខ្ញុំជឿជាក់យ៉ាងមុតមមថាអ្នកទាំងអស់គ្នាទទួលបានលក្ខខណ្ឌល្អខ្លាំងមែនទែនបើប្រៀបធៀបជាមួយលក្ខខណ្ឌដែលខ្ញុំចាប់ផ្ដើមអាតូមីដំបូង 네, 제가 이 자리에 오고 보니까 그동안에 하는 과정에서 이꼴 저꼴 별꼴을 봐야 꼴값을 받는다고 회장님 말씀하셨는데 별꼴까지 보기가 힘든 시절이 있었습니다. បាទអញ្ចឹងអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់ឮរឿងលុយអស់សាច់ទេត្រូវទេលុយអស់សាច់គឺខ្ញុំធ្លាប់ជួបហើយខ្ញុំធ្លាប់ជួបខ្ញុំនេះហើយជាអ្នកទទួលបានលុយអស់សាច់នៅពេលនេះនឹងឯងបាទ 그래서 다시 미장원 가버릴까 이런 생각이 들었던 적도 있었습니다. នៅពេលដែលជួបបញ្ហាគេឌីលថាអស់សាច់ម្ដងគឺខ្ញុំតែងតែចង់បោះបង់ចោលជានិច្ច 그런데 제가 미장원을 돌아갔더라면 제가 이런 자리에 와 있겠습니까? សួរថានៅពេលដែលខ្ញុំគេតេះឌីលថាខ្ញុំអស់សាច់ហើយខ្ញុំបោះបង់អាតូមីចោលសួរថាខ្ញុំអាចឈរនៅមុខអ្នកទាំងអស់គ្នានៅពេលនេះបានអត់ប្រកាសជាអត់ទេត្រូវទេ 네, 정말 미장원에 돌아가 있었다면 지금 코로나 시기에 손님도 없습니다. ព្រោះថាបើសិនជាខ្ញុំបោះបង់នៅពេលនោះមែនខ្ញុំធ្វើជាអ្នកអ៊ុតសក់ដដែលអញ្ចឹងនៅពេល COVID-19 មានអ្នកទៅកាត់សក់អ៊ុតសក់អត់ប្រកាសជាអត់ទេ 정말 미용실을 가버리고 싶었을 때 정말 함께하는 파트너가 있었기 때문에 그 파트너 책임감으로 함께 했더니 이렇게 성공의 자리에 와 있습니다. គឺខ្ញុំមិនបោះបង់ដោយសារតែខ្ញុំមានដៃគូដែលខ្ញុំត្រូវទទួលខុសត្រូវដៃគូដែលខ្ញុំត្រូវតែជួយឲ្យពួកគាត់ទទួលបានជោគជ័យដូចខ្ញុំនឹងឯង 그 책임감 없이 미용실을 선택해서 갔더라면 지금 생각을 해보면 끔찍합니다. គឺខ្ញុំមិនចង់គិតទេថានៅពេលដែលខ្ញុំបោះបង់អាតូមីខ្ញុំរស់នៅក្នុងជីវភាពបែបណា 여기 계신 분들은 그런 실수하지 마십시오. ដូច្នេះហើយអ្នកទាំងអស់គ្នាដាច់ខាតកុំបោះបង់កុំចោះចាញ់ឲ្យសោះ 기필코 애텀에서 성공하겠다라는 성공할 수 있다라는 그 확신을 가지고 모두 화이팅 하시기를 ហើយ 바라겠습니다. ខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាទោះបីជាជួបឧបសគ្គយ៉ាងណាក៏ដោយនៅតែតស៊ូក្នុងការធ្វើជាមួយអាតូមីរហូតទទួលបានជោគជ័យគ្រប់គ្នាផងដែរ 네, 모두 정상에서 만나기를 바라면서 마치겠습니다. សូមជួបអ្នកទាំងអស់គ្នានៅចំណុចកំពូលទាំងអស់គ្នាផងដែរបាទ 네, 감사합니다.